្រោះប្រសង់នេះប្របាក់ខែខ្លួនដោយស្រីកមុំអញ្ចឹងស្រីកមុំត្រួតខែជាងប្រសង់ទៅទៀតហើយខ្ញុំបណ្ដាមកថ្មីនេះអើទៅឆ្ងាយទៅតាមខេត្តលហូតដល់ទៅចូលឆ្នាំមកបានមកដល់ស្រុកវិញដឹងហើយខេត្តនេះខេត្តនោះអូហែអញ្ចឹងទៅអញ្ចឹងហើយចេញតែថ្ងៃនេះអញធေါ်នៅទីនេះហើយល្ងាចនៅវត្តប្រាសាទជើងតោកហើយក៏ចេញទៅដែរដល់ជាអ្នកដែលកាន់លទ្ធិពុទ្ធនិយមអីទេយើងស្លៀកពាក់សំរុំដើម្បីបិទបាំងនៅអវយវៈហើយពុទ្ធសាសនានេះក្រឹតក្រមណាស់លោកសង្ឃណាអាក្រក់ក្តីសង្ហាក្តីស្អាតក្តីត្រូវតែខ្លុំឲ្យចិត្តកកស្រីកមុំស្លៀកចិត្តមិនស្មើលោកសង្ឃឥឡូវមើលកអាវទាំងអស់គ្នាឯកអាវលោកមើលណាចិត្តជាលោកចិត្តជាចាំពុទ្ធសាសនាកើតក្រមណានៅក្នុងវត្តដឹងថាឈៀងស្មាមកខាងបញ្ចិតគឺបើនិយាយថាស្បង់គឺខោលោកហ្នឹងគឺ4ថ្នប់ដៃពីតែ8ថ្នប់ដៃពីជង្គង់តែគឺវត្តមកចេញតែពីកជាងមហាតាមកទឹកហ្នឹងហើយចៃវោគឺអាវលោកហ្នឹងគឺរំពីលើស្បង់ហ្នឹង4ធ្នាប់ដៃពីជង្គង់ទៅចិត្តល្អបានន័យថាពុទ្ធបរិស័ទទៅលេងផ្ទះលោកលោកត្រូវស្លៀកពាក់បែបហ្នឹងមកទទួលភៀវតែបើប្រសាក់ប្រសាក់ផ្ទះខ្លះមានកូនស្រីទៅលោកមុនទៅលេងស្លៀកមកប៉ុតជង្គង់ទៅទៀតណាលេងលើកមានណាលោកមិនមានអញ្ចឹងហើយបើទៅក្រៅភិក្ខុសាមណេរក្តីគឺត្រូវរុំឲ្យចិត្តកកនេះហើយដៃនេះគឺចិត្តកកដៃទាំងអស់សងខាងមើលទៅមិនមានសាច់ដែលបង្ហាញថាទៅអួតគេពីសាច់ដុំពីសម្បុរល្អពីអវយវៈល្អត្រង់ត្រីល្អអីអត់មានទេគឺចិត្តល្អព្រោះថាលោកសង្ឃណាញោមអង្គខ្លះស្អាតស្អាតយកតែមែនតែទៅស្អាតយកតែមែនតែទៅស្អាតល្មមបញ្ញុំទាំងអស់គ្នាខំទិញកអាវល្អស្អាតខំទិញកអាវថ្លៃថ្លៃស្បែកជើងល្អលាបថ្នាំពណ៌សក់ដើម្បីតាក់ទាញអត់ស្អាតប្រហែលលោកសង្ឃព្រះអង្គខ្លះទេស្អាតណាស់ស្អាតណាស់ចឹងហើយបានជាព្រះតមិញពាក្យព្រះអង្គមិនចង់ឲ្យមេត្តាក្រៀមឃើញនៅសម្រស់របស់ព្រះតិខុសង្ឃហើយទេព្រះអង្គចេះតែបញ្ញត្តិសិក្ខាបទមានអភិសមាចារជាដើមដើម្បីឲ្យភិក្ខុសង្ឃងាយស្រួលក្នុងការថែរក្សាខ្លួន
ព្រោះប្រសង់នេះពិបាកខែខ្លួនដោយស្រីកមុំអញ្ចឹងស្រីកមុំត្រួតខែជាងប្រសង់ទៅទៀតនារីដើរក្នុងទីស្ងាត់ហើយមានបុរសទៅចាប់បំពេញបើនារីនោះប្តឹងបានសំណងមកវិញខ្លះពីបុរសតែបើលោកសំនិមន្តទៅក្នុងទីស្ងាត់ហើយមានមានតុក្រៀមមកចាប់លោកសំវិញលោកសំខុសហើយមិនសួរគេចាប់ដាក់គុកទៀតនេះជាការពិបាកថែខ្លួនរបស់ភិក្ខុសំហើយត្រូវដាច់ភាពជាភិក្ខុសំតាមទុកដែលបានកន្លងទៅទៀតចាំបានព្រះមានភាពព្រះអង្គគិតគូរណាទៅព្រះអង្គវាបញ្ញត្តិការស្វាគមន៍របស់ព្រះភិក្ខុសំអញ្ចឹងហើយនិយាយទៅបច្ច័យទី1គឺនឹងឯងគ្រឿងការពាររៀបរៀងគ្រឿងសិទ្ធិដបហើយកាលណាយើងបូជាបច្ច័យនឹងដល់បុគ្គលដែលមានសិលបដិគិអកណ្ណទទួលមានភិក្ខុសង្ឃជាដើមផលរមែងយ៉ាងយើងក្នុងអនាគតទៅឲ្យមាននូវសម្បត្តិល្អរូបល្អជាដើមនេះអានិសង្ឃបច្ច័យទី2គឺគ្រឿងបរិភោគចឹងយកបរិភពអីប្រសងក៏បរិភពនឹងបានដែរវាលែងតែខុជនដែលប្រដមានពាក្យហាមសាច់10ប្រការគ្រឿងសូរាមេរ័យអីជាដែរតែគ្រឿងសូរានេះសោតមានលើកលែងក្នុងការធ្វើជាឆ្នាំកែរោគតែកែរោគនោះល្មមថាកុំធំធម្មតាដែលសុខថៃបានលេះថាហើយមានប្រភេទលោកណែតាមញ្ញាក្នុងការកែរូបនោះលោកទៅយកអាភ្យាណាអានឹងរូបនេកករាជអានឹងវាដូចស្រាបន្តិចដូចភេសជ្ជៈបន្តិចលោកតាខ្លះលោកខូចលោកលេងអានឹងមួយថ្ងៃម្ដងមួយថ្ងៃម្ដងតាមនឹងកែរូបទេដល់ម៉ោងទម្រួតគេចុះមកពិនិត្យចាប់សឹកអស់ទេសុខថៃអាត្មាចេះតែអង្គុយអញ្ញឹងខ្លះអីខ្លះគេហុចដែរមិនហ៊ានទេដឹងណាស់នោះចាំឲ្យមិនហ៊ានហើយលោកចេះថាទេអានឹងខ្យាណាមិនមែនស្រាទេភាសាថៃនោះណារូបនេះទេមិនមែនស្រាទេអានេះនោះមិនស្រាក្នុងនឹងរត់នៅធ្វើមិនសូវខ្លាំងហើយលោកនៅសុខថៃច្រើនលោកចឹងមកចុះត្រួតពិនិត្យនឹងចាប់សឹកអស់ទៅឯមកចេះស្ងៀមនឹងហ៊ានទេជឿកុំចឹងណាកុំគិតទេសុំសិល5សិល8ហើយថាហ្នឹងលោកព្រះថាឲ្យកែរូបតើដាក់លេងដល់ដដែលអៀនតែចឹងណាចឹងនិយាយចូលមកវិញគឺថាគ្រឿងដែលយើងប្រើប្រាស់អាហារហូបចុកទាំងអស់ហ្នឹងយើងបរិភោគអីបានយើងធ្វើទៀនហ្នឹងចំពោះសំបានដូចគ្នាវាលែងតែហូបជន់ដែលព្រះតមានពាក្យហាមកាលណាយើងបោជានៅបច្ច័យទី2នេះយើងរមែងបាននៅកម្លាំងនឹងការមិនមាននៅរោគនៅអនាគតជាចៃទី3គឺសេនាសនៈ
សេនាសនៈក្នុងទីនេះសំដៅលើទីស្នាក់អាស្រ័យទីគង់នៅអាស្រ័យនៅដូចជាផ្ទះកុដិវិហារសាលានេះសុទ្ធតែជាទីសេនាសនៈបច្ច័យសម្បីតែគ្រឿងដែលធ្វើដំណើរពីដើមតែវិកុសលលោកធ្វើដំណើរលើរទេះបានរហូតដល់មានសិក្ខាបទបញ្ញត្តិឲ្យវិកុសលចាំវសាតាមរទេះទៀតមានទេមានមានអញ្ចឹងមានបញ្ញត្តិថាវិកុសលចាំវសាតាមរទេះអ្នកជំនួយហ្នឹងមានអូពីដើមផ្លូវឆ្ងាយចូលកៅប្រសំលោកទៅមិនដល់ទីសនាសនៈលោក3ខែហ្នឹងមើលអតិថិជនហ្នឹងអតិថិជនចូលសានៅហ្នឹងអតិថិជនទៅណាទៅណឹងអតិថិជនទៅណាលោកទៅណឹងមានមាននៅក្នុងព្រះវិន័យក្រុមធ្វើដំណើរហ្នឹងក៏រាប់ថាជាសនាសនៈទៀតដែរដល់សប្តាហ៍លោកមិនជិះទេទេលោកជិះឡានមានឡានមានអីចឹងតែយើងក៏ធ្វើដំណើរតាមឡានអីណានោះក៏ជាគ្រឿងណាស្រួលសម្រួលដល់ការធ្វើដំណើរដល់ការអង្គុយនៅស្នាក់នៅសេនាសនៈមានអានិសង្ឃការពារនៅសម្ពោះរបោមុខខ្ចៅកម្ដៅថ្ងៃពោះតូចពោះធំណាបន្ទោបងនៅសក្តីខ្វល់ខ្វាយដែលកើតឡើងពីរដូវគឺរដូវក្តៅរដូវភ្លៀងហើយព្រះភិក្ខុសង្ឃក៏បីអភិរមសង្ឃនៅក្នុងកម្មដ្ឋានដូចជាអានិសង្ឃដែលយើងក៏បីធ្វើនៅសេនាសនៈទៀនដល់ព្រះភិក្ខុសង្ឃដល់មេដាបីតាជាដែរនេះជាបច្ច័យទី3ហើយអានិសង្ឃបីបច្ច័យទី3នេះគឺរមែងញ៉ាំងសក្តីសុខស្រួលមានដល់យើងមិនថាដំណើរដេកអង្គុយឈរដើរក្នុងទីតំពងនំពងរមែងនៅជាសុខបច្ច័យទី4ជាបច្ច័យចុងក្រោយហ្នឹងគឺឆ្នាំកាយរោគកាយនៅរោគឃ្លានព្រះវិខុសំលោកមិនអាចឆាំងល្ងាចបានពីដើមលោកបាត់បាត់ល្ងាចដែរហ្នឹងបឋមពុទ្ធកាលត្រាស់ដឹងថ្មីថ្មីព្រះវិខុសំព្រះអង្គមិនតាមបញ្ញត្តិសិក្ខាបទអីម៉ោង7លោកនៅមុនបិណ្ឌបាន7យប់ក្រោយមកបានព្រះអង្គបញ្ញត្តិឃើញថាមានទោសមិនសមគួរមិនគប្បីអីចឹងទៅអញ្ចឹងក៏បញ្ញត្តិសិក្ខាបទមកវិខុសំលោកឈប់បិណ្ឌបាតលោកឈប់ឆានចង្ហាន់ពុះកាលគឺថ្ងៃជ្រេមិនម៉ោង11ទេណាមិនម៉ោង12ដាច់ចង្ហាន់ទេណាក៏មិនមែនម៉ោង1ម៉ោង2ម៉ោង3ដាច់ចង្ហាន់ដែរថ្ងៃហ្នឹងបើថ្ងៃវាអត់ជ្រេទៅចាំម៉ោងប្រហែលក៏ម៉ោងទៅលោកឆាន់មកសេរីទេឲ្យតែថ្ងៃនៅត្រង់តែបើជ្រេហើយមានជ្រេតលិចហ่าអានឹងបានរាប់ថាខុសកាលព្រោះមានសាមណេរមួយអង្គលោកជាសិស្សរបស់ព្រះសារីបុត្រលោករៀបនឹងសម្រាប់ព្រះអរហន្តហើយវាគៀកម៉ោងផងគៀកម៉ោងនឹងផុតព្រះអាទិត្យរៀបជ្រីហើយព្រះអាទិត្យចាក់ព្រះណែប្រអិនចាក់ព្រះអាទិត្យឲ្យនៅស្ងៀមសិនហើយព្រះអង្គនោះលោកចម្រើនធម៌រហូតដល់សម្រាប់ព្រះអរហន្តមកទៅហើយចេញមកឆាន់អីហើយបើណាលោកឆាន់រួច
ប្រអិនប្រលែងព្រះអាទិត្យវិញថ្ងៃចិត្តលិចបាត់តែអត់មានគិតមកអងទេដូចនៅសិង្ហបុរីអញ្ចឹងមកទៅថ្ងៃមុនហ្នឹងម៉ោងគេលឹះយើងមួយម៉ោងតែថ្ងៃគេដូចយើងទេម៉ោង12គេហ្នឹងគឺស្មើនឹង11ថ្ងៃត្រង់យើងហ្នឹងឯងអញ្ចឹងណែមានប្រសាទៅជាមួយលោកភ័យខ្លាចអូនៃគុណនៃហួងម៉ោងកម្មវិធីគេយូរណាស់ថតរូបថតអីផងបែបណែថតចង្ហាន់មកចេះអញ្ញឹមអត់មាត់ទេដល់ទៅពេលចាប់កម្មវិធីម៉ោង12ហើយស្មើតែឆានវាឆ្ងល់មកក៏ហ៊ានឆានមុនឆានហ្នឹងស្មើតែឈរមើលថ្ងៃសិនវាមិនតាន់ជ្រីទៅណាផងណែណែអីហើយក៏មិនប៉ះពាល់ដែរទេតែមិនតាន់ជ្រេព្រោះម៉ោងគេគេគិតម៉ោងតាមម៉ាឡេស៊ីតែអាវិវត្តខុសថ្ងៃវាដូចខ្មែរយើងដូចខ្មែរយើងអញ្ចឹងបានតែស្រុកគេម៉ោង9មកគេចូលធ្វើការម៉ោងយើងតែ7 8ធ្វើការអញ្ចឹងពិខុសំលោកមិនមានទទួលចង្ហាន់ល្ងាចអីទេអញ្ចឹងយើងធ្វើម៉េចដើម្បីកែរោគឃ្លានបើលោកទៅរបួសថ្មីថ្មីអីនោះគឺភេសជ្ជៈបច្ច័យមានទឹកដោះខាប់ទឹកដោះរាវទឹកដោះជូរឬក៏សត្វថ្ងៃវាមានគ្រឿងកំប៉ុងដូចជាណែទឹកនេះទឹកនោះដែលគេធ្វើពាកតុយកំពើស្អីស្អីហូហែទឹកស្វាយទឹកអីចឹងទៅហើយយើងកុំបន្ទោសថាព្រះអង្គនឹងអត់មានចិត្តខាត់ទឹកបាទបាននេះទេបងអត់មានច្បាច់អត់មានពូតមានច្រោះកុំទៅឆ្ងល់មុនគេដាក់កប៉ុកនឹងដឹងតែច្រោះឲ្យយើងប្រមាណដងទៅហើយនឹងហើយព្រោះល្អជាងយើងច្បាច់ឲ្យហាមថ្ងៃទៅទៀតចាំមកវត្ថុណាគូឲ្យក៏និមន្តឆាន់តាមអធិស្ស្រ័យទៅកុំទៅតែមានលោកហើយគ្រឿងខាត់ក៏ដូចគ្នាដែរកលែកមើលក្នុងទឹកខ្លះវាទាទៅទៅព្រើមានខាត់មានអីណាហើយយើងថាអានឹងអត់ទេមានកាក្នុងព្រះវិន័យឲ្យសម្គាល់ថានោះជាភោជនឬភេសជ្ជៈបច្ច័យបើសិនជាភោជនទោះតែទឹកក្នុងរាវក៏ដោយបើសិនជាភោជនហើយភិក្ខុមិនកប់3ឆ័ន្ទទេសាមណេរក៏មិនកប់3ឆ័ន្ទអ្នករសាអបោសិតក៏មិនឆប់កប់3បរិភោគដែរតែបើសិនជាគ្រឿងទាំងអស់នោះអ្នកធ្វើសម្គាល់ថាជាភេសជ្ជៈបច្ច័យអ្នកទទួលក៏ដឹងថានោះជាភេសជ្ជៈបច្ច័យទោះវាអាស្រ័យដោយកាក៏មិនជាទោសដែរដូចជាពទាកតុយកពើដូចជាស្អីណែណែណែព្រោះពីសម័យពុទ្ធកាលគេមានធ្វើទឹកដោះខាត់ហើយទឹកដោះខាត់ស្រុកខ្មែរអត់ដែរឃើញមិនឃើញបែបជាលោកផងមិនដឹងឃើញលោកឆាំងអានឹងទឹកដោះវាបង្ខាត់កំហាក់ទៅខាត់ដោយទៅគូយ៉ាងហ្នឹងតែទឹកដោះគូទេមិននៅសុកនីមានគេធ្វើមានគេធ្វើនៅរងថ្ងៃចឹងហ្នឹងហើយចឹងគ្រឿងបំបត្តិឃ្លៀននឹងឯងជាភេសជ្ជៈបច្ច័យគឺកែរោគឃ្លៀននឹងក៏ជាភេសជ្ជៈបច្ច័យមួយទៀតសម្ដៅលើថ្នាំដែលស្មើលើខាងដើមថាព្រះអនុញ្ញាតឲ្យភិក្ខុយកស្រាមកលាយធ្វើថ្នាំហ្នឹងណាណែងាយហើយមានកម្ពីខ្លះដាក់ថាមកក្របបាទតែក្របបាទទីនោះមិនមែនមកក្របបាក់ពេញទេណា
បបាសិអសមកកោបាត់ពេញនឹងទៅហើយដែរណាយតែក្របបាត់ហ្នឹងមកម៉ាបាត់វាមិនមានទំហំបើថាប្រពន្ធហ្នឹងអញ្ចឹងទៅយើងធ្វើឲ្យស្រាហ្នឹងវាពេញពេញអាទីលានហ្នឹងតែមិនពេញស្មៅមន់ទេណាឲ្យវានៅពេញកុំឲ្យវានៅខាស់ហ្នឹងហើយយកមកលាយគ្នាទៀតមិនមែនដាក់ទៅសុទ្ធទៅទេហ្នឹងហើយតែហ្នឹងមិនបាច់ទៅវែកញែកអីទៀតទេព្រោះសម័យសពថ្ងៃវាមានឆ្នាំច្រើនហើយមិនបាច់ទៅធ្វើអញ្ចឹងទេបើតើព្រះអង្គឈឺពោះឈឺប្រកាសឈឺសលៈស័យអីមានឆ្នាំណាស់គ្រឿងឆ្នាំគ្រឿងសរោងគ្រឿងបន្តោងគ្រឿងបន្ទុងគ្រឿងផ្សំទាំងអស់នោះហើយជាទេសជ្ជៈបច្ច័យជាកលៀននៃទេសជ្ជៈបច្ច័យគឺកែនៃរោគទាំងអស់នោះអានិសង្ឃនៃការថ្វាយនៃទាននោះគឺបានមកវិញនៅការមិនមាននៅរោគនិងអាយុវែងនឹងឯងពោទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈរមែងចម្រើនបើសិនជាយើងធ្វើនៅបុណ្យបច្ច័យ4នេះឲ្យច្រើនឲ្យរឿយឲ្យប្រក្តីទៅអានិសង្ឃនោះក៏មិនមែននឹងកើតឡើងមានបបិននឹងចាស់ចូលរួមនៃក្នុងបុណ្យឆាដើមជននឹងបច្ច័យពួកបើឆ្ងាយទៅទៀតក៏មិនបានជាសាច់ការអីបន្តទៅទៀតទេគេវេលាក៏ទៀតទៅហើយហើយខ្ញុំបានមកថ្មីនេះកំលឹកជាប់បនកសលកាលឡើងពីធម្មទាននេះប្រកជូនដល់ញាតិទាំងឡាយក្នុងសង្សារវត្តរបស់អស់លោកអ្នកស្រីប្រុសក៏សូមញាតិទាំងឡាយនោះបានសម្បត្តិជាបនយុសង្ឃពីធម្មទានមួយចំណែកទៀតសូមបានសម្បត្តិឲ្យពួកទេវតាយមញាមីយមរាជយមបាលទាំងឡាយសាសនាជាអ្នកប្រាថ្នានៅបុណ្យសូមឲ្យបានសម្រេចនៅបុណ្យនៅប្រសាទនេះមួយចំណែកទៀតសូមបានដល់ដូនតាជូខួននិយាយអឹមពេងនិយាយអឹមលេបអឿនប្រំតញាតទាំងឡាយអិសរាធិបតីមេដានទានទានដល់បុណ្យទាំងអស់សូមបានសមកបជួយប្រទេសតែនឹងសេចក្តីសុខសេចក្តីចម្រើនពុទ្ធពរអាយុវណ្ណសុខៈពលៈបាត់ទាំងឡាយ3បាត់មនុស្សបាត់ទេវតាអនាគតបាននៅសម្បត្តិព្រះនិព្វានជាអសមហាសម្បត្តិរោគអមតនរោគបានស្ដាប់ធម៌របស់ព្រះមេធាអង្គណាត្រឹមមួយបាត់មួយទៀតថាទៅបានឆ្លុះលាយនៅកំតុកដល់នៅអមតរោគព្រោះព្រះនិព្វានគ្រប់អង្គគ្រប់គ្នាសូមអនុមោទនាយ៉ាងធម្មទេសនាទេសសាមីរិទ្ធមកវិសេសទេសនាដែលសម្ដែងដោយខ្ញុំកណាត្មាភីប្រសិនអមតចប់តែប៉ុណ្ណេះឯងអេវឹងមូលហើយលេហើយលេហើយអោប្រាំងគុណYeah, I'm gonna
tranh thiệp tay lo Mong hàn vót đắng nhưng ta xa mang đám hai nơi nay cỡ phai phan bèn thọ coi gian bị đố Bad.